ងទៅរៀនចិត្តអូនរុនធត់ទៅផ្ញើសម្បត្តិនឹកបងស្ទើរផុតជីវិតទៅហើយរៀបរាប់ពាក្យពេចន៍ពុំបំភ្លេចឡើយស្រីមុំអូនអើយថាចិត្តអូនព្រួយយំសែនស្រណោះមិនដាយអូនឬស្យាប្រហាចិត្តបងវាយដំបំខាំងរៀរាំងរូបអូនឥតមានសំដងអើបងទិញឲ្យគាត់ហែកចោលអងព្រោះចង់សាងឈ្មោះអូនឲ្យពីរោះខ្ពស់ដូចគីរីស្ដាយណាស់ចំនួនជូនម៉ែទៅស្ដីស្ដាយមកហូបចំណៃម្ដាយអូនជន់ឈ្លីបងខ្មាស់គេណាស់អ្នកភូមិបាហីមួយលើកជាពីរចូលស្ដីដណ្ដឹងម្ដាយអូនខ្ញុំអើយបាហីបៃលិនកណ្ដៀងត្បូងឆាំងបងឈប់រីរៀងរស់ឆាំងព្រោះសានឹងអូនទៀតហើយអូននៅឲ្យសុខសុខលួងដល់ត្រើយយើងអស់កម្មហើយសង្សារខ្ញុំអើយរកត្រើយរីទៅរៀនចិត្តអូនរុនធត់ពឹកញាសម្បត្តិនឹកបងស្ទើរផុតជីវិតទៅហើយរៀបរាប់ពាក្យពេចន៍ពុំបំភ្លេចឡើយស្រីមុំអូនអើយថាចិត្តអូនព្រួយយំសែនស្រណោះឬស្យាប្រហាចិត្តបងវាយដំបំខាំងរារាំងរូបអូនឥតមានសំដងអើបងទិញឲ្យគាត់ហែកចោលអងព្រោះចង់សាងឈ្មោះអូនឲ្យពីរោះខ្ពស់ដូចគីរីឯណាស់ចំនួនជូនម៉ែទៅស្ដីស្ដាយមកហូបចំណៃម្ដាយអូនជន់ឈ្លីបងខ្មាស់គេណាស់អ្នកភូមិបាហីមួយលើកជាពីរចូលស្ដីដណ្ដឹងម្ដាយអូនពុំអើយបៃលិនកណ្ដៀងត្បូងឆាំងបងឈប់រីរាំងប្រឆាំងគ្រួសារនឹងអូនទៀត
ៀតហើយអូននៅឲ្យសុខសុខលោកដល់ក្រោយយើងអស់កម្មហើយសង្សារខ្ញុំម៉ាយរកត្រាយរៀង